จ้าว่าตลาดมาสดับสำเร็จระบายมินซูอนซาจิตทำไมในขนมใส่หึงผิดทำไมในขนมชนะทำไมก็จะใส่หึงผิดโกเรดได้แต่เมียนจำลองจึงท้าใส่ไว้ผลิตบัตรเรื่องวันนี้เมียนจำลองจึงท้าสตรีทฟลอตได้เว็บแปะปอนจมูกนั่งไปใส่จนจุดชิมให้หึงนี้ใหญ่ตักบีอัลเมียนไปใส่จนจุดชิมดีไรนะอันนั้นคือจะหึงทีฟีไอ้มูลค่าจำนวนจัดได้ฟอยแอดมินจังสำไรเรื่องนี้ได้ซาแต่ตัวอังบัตรทำระบายยังคือจิตตัวอังก้อนสำนักจะระบายแอดมินในจามัดขี้ยังคือจิตตัวอังรองในขนมใส่หึงไว้อายุคือจิตตัวอังอูสอนโนหนูไอ้จามัดบรรทบปิบันบันมกอริยะไปจิเฉินน้ำอะไรนั้นคืออีสังมินกอดกับบันใจหึงที่มันจิเฉินได้ชั่วโมงปรบอกก่อนนะคือมีชั่วโมงถ่ายอีสังมินนั่งเองโดยใส่หึงมือนี้แกยอมปีตัวอังใบซาจินจุเชี่ยมหลังแกแหวนไพเอิญจังเตอร์ให้ใบซาจินจุเชี่ยมมันเนี่ยนั่งแกคือเจอใบซาโกนกัดใบซาโกนกัดเตี้ยโดยชั่วโมงระบอบแหวนไพเอิญมันเนี่ยนั่งก็มีชั่วโมงทาลูซิเฟอร์จังเตอร์เอ็มเป็นสมภารซีเฟอร์จังเนาะดามกำเนิดระบอบซีเฟอร์โดยซาแต่ปกระบอบซีเฟอร์นั่งคือจิตสดานจังกอดคือมันชิมจัวเจียสดานยังไงจีบเอามาจ้างเองจังตั้งนะให้กอดนั่งไปให้เจียปามาระบอบกอดนั่งคือเจียมนุษย์ชั่วโมงนั่งใบซาจินจุเชี่ยมไม่แต่บ้านจีกอดเมียนเชี่ยมแปะกระดามนุษย์แปะกระดาใบซาตาสมาร์ทเพจปีเซระบอบกอดแปะกระดามนุษย์แปะกระดาใบซายังไงเด็ดฝอยกอดเจเมียนอารมณ์เจเมียนสไนฮาเจสลันเจชื่อจับไอเข้าไปแวนไพเออร์ตูเตอร์กาบซอมเปรย์ระบอบลูซิเฟอร์กอดรงจำระโหตต่อประจันเป็นวงทั้งไงได้ประจันเป็นวงคือจิตทั้งไงประจันปอกหอมคือจิตทั้งไงได้ใบซาจินจุเชียมนั่นคือเมียนอติปอลให้ก็จิตทั้งไงได้เจาะทวีระเวียงมนุษย์นั่งใบซานั่นคือบากได้จังวีก็จิตทั้งไงได้กว่านั่นคือเถยจงมาทานมนุษย์ลูดาวเปได้ซีเฟอร์บ้านจงมาทานมนุษย์นั่นกอดกับบ้านจูบจมวยนั่งเซอร์วิเชียไลมันเนี่ยได้เกนั่นคือจิมนุษย์ได้จมไลเหม็นเต้นมองใหญ่แต่คือแปะปนจมวยนั่งชิมระบอกว่าได้เส้นจิตจังดังทาตาชิมขมิ้นโปรมันเนี่ยนุ่มไหมนุ่มจำจงมาสดาเหมือนเป็นจมวยนั่งไอเมนเต้หึงนี้เมียนสำหรับต่างอ้อจำนวนต่างใบพีให้ขนมมาเพียนั่นคือเมียนทำตัดดับในตีเจียงเต้บางคณียังจังตัวสนาหึงเป็นอาจจะตัวสนาบานนั่นในขนมยูทูบให้บางสันจิบอมปอนเหมือนจังตัวสนาเต้ชัลเมอร์ซ้อนจังคณียังอาจจะมาสดับไอเมนสำไรก็บ้างชอบมาการใส่เรื่องแกกับบานบางให้อายังบางเคยปีปิดที่ก็มาแน่ได้กอดคือกระปงตาในเย็บแปะป้อนจมวยนั่งประจันเป็นวงทั้งไงได้ประจันเป็นวงนั่นคือเวียแปะป้อนจมวยนั่งใบซาจินจุเชียมคือจิตทั้งไงได้ใบซาจินจุเชียมนั่นคือรงจำอริยเป็นมารอยชนะไม้ไงประจันเป็นวงนั่นคือจำทั้งไงในทั้งไงนี่แต่มาดองมันทั้งไงได้เป็นสำไรแต่นะทั้งไงได้ฝึกกอดกระปงแต่สดับนี่ไอ้นั่งคืออะไรนั่งก็เราเมียนได้ไปที่ก็มาแน่นั่งบ้านใหญ่ซาสกอร์วิชิไลประมาณนี้ก็กระปงแต่สดับโดยที่นี่จะไปแทรกกับแปะแวนตานั่งแต่มาดองแต่ซาตะกวนนะคือบ้านเมื่อหึงแปะป้อนจมวยนั่งแวนไพเออร์เฉินจนตั้งคือกอดดังวีอริยเป็นมารอยชนะไม้ได้ประจันนั่งคือแต่จับดำเป็นวงในทั้งไงนี่ไอ้ใส่ปีเนี่ยนั่งคือปูกอดดังเต้ปูกอดขอเลยถ้าประจันเป็นวงจังปูกอดกับน้องนี่เศร้ายันน่ะถ้าตาเวียนปัญหาไอ้แมนได้แต่เป็นจังเต้แปะแวนตานั่งกอดกับจับดำรีบรัวไปปูไอ้ดังไอ้แมนถ้าเวียนหึงดอกจามวยได้ปูไอ้มันได้ดังได้เวียแปะป้อนจมูกนั่งทั้งไงประจันเป็นวงปอกระหอมคือจิตทั้งไงได้ไปพบมนุษย์จมูกนั่งไปพบใบซาจินจุเชียมนั่งคือบ้าปูแวนตานั่งก็จับดำรีบรัวอมปีแวนไพเอ้ยตามไล่มีนสดักใบซามันเนี่ยได้กอดบ้านจอตะทันมนุษย์ดำใบรอเชียมปันใต้กอดก็เสียบแต่โจรคล้วนลงสไนในรีมนุษย์โลกได้ถั่วไอ้กอดนั่งคือข้อวินัยฉบับประบอบท่านใบซาจมูกนั่งท่านมนุษย์นะชื่อท่อมาได้ใบซาจินจุเชียมคือแกตายแต่พักเชียมมนุษย์ให้ปันใต้เดซ่าแต่สดักมันเนี่ยนั่งกอดสไลด์มนุษย์ดอนจังใต้คือกอดไอ้พักเชียมมนุษย์บ้านเตมันทำแต่ปนโนเต้สดักมันเนี่ยนั่งก็แทมแต่งบัดเจาะทวีระเวียงมนุษย์จมูกนั่งใบซาเตียนใหญ่แต่คือกอดอัดจังไอ้ปะปุใบซาบอกกอดนั่งคือตะเบิดเชียมมนุษย์เองจังเตอลูกมันบ้านโยประมาณสดักใบซาจินจุเชียมมันเนี่ยนั่งก็ตัวบ้านโกนโปรปีเนี่ยดาวโกนชูบอมินชโมทาลูซิลจำในไอโกนโปรเปอร์มินชโมทาลูซิเฟอร์เอาไว้ได้การตาจำไรนู่ลูซิลได้จากโกนชูบองเกคือเจ็บใบซาจินจุเชียมสัตว์100%ปันใต้สำหรับลูซิเฟอร์ได้จากโกนเปอร์คือเชียมแปะกระดามนุษย์แปะกระดาใบซาบ้านในตากอดกัดมาระบอกกอดคลากัดมาระบอกกอดคลานจังนะวิ่งคือเฉียงธรรมดาเต้ได้ซาแต่โกนโปรเปอร์มันเนี่ยนั่งกอดมินเชียมแปะกระดามนุษย์แปะกระดาใบซาจังเอาไว้กรบยางคือวิ่งโดยแต่หนังไอจังมาในตาแปะกระดาคืออารมณ์ระบอกกอดคือมินดูจิใบซาจินจุเชียมจังจำในแปะกระดาตีได้คือมีอารมณ์ดูจิมนุษย์โลกเอาไว้เดี๋ยวหาตะกุยคลายเตียนนะคือลูซิลแล้วไอเต้ปันใต้สำหรับลูซิเฟอร์ได้จากโกนเปอร์นั่นคือเกมบ้านชบกำนัดเด็ดจังจินจุเชียมมนุษย์นู่นไล่ประตูใบเจียพวกระบอกเกนั่นคือบัดเจาะทวีระเวียงใบซาจินจุเชียมจมูกนั่งมนุษย์โลกก็ได้โหยยบนั่งเกนั่งมาจินจุเชียมปูไอ้ยัยใหญ่แต่น่าอัดฉลิดปลายมันแพร่ระบอกខ្លួនឯងបានទីហ្នឹងណាមកឥឡូវយើងមកស្គាល់ពីឈ្មោះរបស់បុគ្គលទាំង3នាក់ហ្មងទៅម្នាក់ផងហ្នឹងក៏មានឈ្មោះថាជីនហូម្នាក់ស្រីពាក់អាសមានឈ្មោះថាហារីនម្នាក់ស្រីពាក់អាវខ្មៅហ្នឹងមានឈ្មោះថាសូយ៉នពួកគាត់ទាំង3នាក់ហ្នឹងគឺជាមិត្តស្និទ្ធស្នាលនៅក្នុងសាកលវិទ្យាល័យជាមួយនឹងតួអង្គបឋមរបស់យើងដែលមានឈ្មោះថាមីនអូមីនវូឬមួយក៏មីនូព្រោះតែឈ្មោះតួបឋមរបស់យើងហ្នឹងគឺអាចអានចេញសម្លេងដល់ទៅ3អញ្ចឹងអេដមីនអាចនឹងអានទាំង3ហ្នឹងឯងនៅពេលណាដែលអេដមីនចាំវាអាស្រ័យទៅលើអេដមីនចាំឈ្មោះមួយណាគឺអេដមីនអានឈ្មោះមួយហ្នឹងមិនបាច់ឆ្ងល់ទេតាមពិតនៅក្នុងក្រុមហ្នឹងមួយថ្ងៃហ្នឹងគឺមាន4នាក់មិនមែនមានតែ3នាក់ទេប៉ុន្តែដោយសារតែមីនូហ្នឹងគឺគាត់រវល់តែស្ដាប់ការឲ្យអានសិភៅរបស់គាត់ហ្នឹងឯងអញ្ចឹងគឺបានតែពី3នាក់ហ្នឹងឯងនិយាយគ្នាហ្នឹងនិយាយ
យចោះនិយាយឡើងជីនហូហ្នឹងក៏បានសួរទៅកាន់មីនូប៉ុន្តែដោយសារតែមីនូក៏ដាក់ការឲ្យគាត់អានសភៅផងអញ្ចឹងគាត់អត់បានចាប់អារម្មណ៍មកតមិនទុះអីហ៎ទៅបានជាគាត់ហ្នឹងគឺបានលឺពីអ្វីដែលជីនហូបានសួរគាត់ថ្ងៃហ្នឹងគឺជាថ្ងៃដែលគាត់ជាមួយនឹងមិត្តរួមថ្នាក់របស់គាត់ហ្នឹងគឺត្រូវមកដើរលេងជាមួយនឹងគ្នាប៉ុន្តែបែរជាមីនូហ្នឹងមកអង្គុយអានសភៅរៀនណាធ្វើមិនដឹងដែលធ្វើឲ្យជីនហូហ្នឹងគ្នារៀងឆេវដែរហ្នឹងមីនូក៏បាននិយាយប្រាប់ទៅថាពេលវេលាហ្នឹងគឺជាពេលវេលាតែមួយគាត់ដែលគាត់អាចសិក្សាអាចរៀនបានអីអញ្ចឹងណាដោយសារតែគាត់មានការងារ part time អញ្ចឹងគាត់អត់មានពេលរៀនគ្រប់គ្រាន់ទេគាត់ក៏បានសុំទោសទៅកាន់មិត្តទាំង3របស់គាត់ដែររួចមកគាត់ក៏ចាប់ផ្ដើមរៀបចំសៀវភៅរបស់គាត់ណាប៉ុន្តែក្នុងពេលហ្នឹងជើងអាការៈរបស់គាត់ក៏ចាប់ផ្ដើមហូរឈាមមកទៀតហើយវាគឺជាបញ្ហាជំងឺរបស់គាត់ហ្នឹងឯងគាត់ទាំង3ពិតជាបារម្ភនឹងគាត់ខ្លាំងណាស់ចំពោះរបស់គាត់គឺហូរឈាមមកច្រើនមែនតើរហូតដល់តែជីនហូហ្នឹងបានសួរថាតើឯងអូខេអត់តើគាត់ទៅរកពេទ្យអត់ប៉ុន្តែគាត់បាននិយាយថាគឺគាត់អត់អីទេគឺគាត់អូខេគាត់ព្រោះតែមិនអាចទប់ទល់ជាមួយនឹងជំងឺរបស់ខ្លួនឯងដែលធ្វើឲ្យមីនូហ្នឹងក៏ដួលសន្លប់នឹងកន្លែងភ្លាមតែម្ដងលុះពេលដែលគាត់បើកភ្នែកឡើងម្ដងទៀតគាត់ស្រាប់តែឃើញថាខ្លួនឯងហ្នឹងគឺនៅមន្ទីរពេទ្យបាត់ទៅហើយគ្មានណាគេនាំមកក្រៅពីមិត្តភក្តិរបស់គាត់ទាំង3នាក់ហ្នឹងទេដោយសារតែមិត្តភក្តិរបស់គាត់ហ្នឹងរៀងបារម្ភពីគាត់ដែរអាសាឃើញបែបហ្នឹងរហូតតែគាត់គឺអត់មករកពេទ្យសោះវាក៏ដល់ពេលវេលាដែលដុកទ័របានសួរពីអាការៈរបស់មីនូថាតើវាកើតឡើងយូរប៉ុណ្ណាហើយតើចំររបស់មីនូហ្នឹងហូរឈាមមកយូរប៉ុណ្ណាហើយខាងមីនូក៏បានឆ្លើយទៅវិញទៅថាតែប៉ុន្តែគឺវារៀងញឹកញាប់ដែរហើយក៏វារៀងយូរដែរហើយតែគាត់គិតថាវាគ្រាន់តែជាជំងឺក្តៅក្នុងធម្មតាដុកទ័របានបញ្យល់ថាអាការៈឈាមរបស់មីនូហ្នឹងគឺផ្អែមខុសពីមនុស្សធម្មតាលោកគ្រូពេទ្យក៏បន្ថែមទៀតថាមីនូហ្នឹងគឺមានឈាមប្រភេទកម្របំផុតដែលអាចបញ្ចេញក្លិនក្រអូបតាក់ទាញទៅដល់បេសាចជញ្ជក់ឈាមខ្លាំងអញ្ចឹងណាក្លិនឈាមរបស់មីនូហ្នឹងហើយគឺជាក្លិនឈាមដែលអាចតាក់ទាញទៅដល់បេសាចជញ្ជក់ឈាមដែលធ្វើឲ្យវាចង់បានស្រែកឃ្លានកាន់តែខ្លាំងទៅមូលហេតុដែលបណ្ដាលឲ្យមីនូហ្នឹងមានអារម្មណ៍ថាខ្សោយងងឹតមុខជាញឹកញាប់ដោយសារតែរាងកាយរបស់មីនូហ្នឹងគឺផលិតឈាមច្រើនហួសប្រមាណអញ្ចឹងទៅដែលធ្វើឲ្យគាត់ហ្នឹងគឺចាប់ផ្ដើមចុះខ្សោយមីនូបន្ទាប់ពីបានលើលោកដុកទ័រប្រាប់ចឹងណាគាត់ក៏រៀងភ័យខ្លួនដែរហើយគាត់ក៏សួរថាអញ្ចឹងតើគាត់គួរតែធ្វើមិនបន្តទៀតសម្រាប់រឿងហ្នឹងលោកដុកទ័រគាត់គេរៀងកប់យោបល់ដែរហ្នឹងណាហើយគាត់ក៏បានប្រាប់ដែរថាជំងឺមួយហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងហ្សែនអញ្ចឹងទៅគឺវាអត់មានវិធីក្នុងការព្យាបាលវាទេអ្វីដែលអាចប្រការឬមកក៏អាចទប់ទល់បានលុះត្រាតែមីនូហ្នឹងណាគឺត្រូវតែកុំឲ្យខ្លួនឯងមានរបួសឲ្យសោះបើសិនជាមីនូមានឈាមតែបន្តិចហ៊ានតែមុតអីតែបន្តិចហើយក៏ធ្វើឲ្យខ្លួនគាត់ចេញឈាមតែបន្តិចហ្នឹងគឺគាត់អាចនឹងគ្រោះថ្នាក់ដល់ជីវិតបានន័យថាគាត់ខ្សោយខ្លាំងដល់ថ្នាក់ហ្នឹងណាគ្រាន់តែបានចេញពីមន្ទីរពេទ្យភ្លាមមីនូក៏បញ្ញាបញ្ញាប់ថេថារត់ចេញមកហើយខទៅកាន់មេរបស់គាត់ដែលជាមេនៅកន្លែងធ្វើការផាត់ថាមរបស់គាត់ហ្នឹងណាគ្រាន់តែមេរបស់គាត់ទទួលហើយក៏ចាប់ផ្ដើមស្ដីឲ្យមីនូទៅថាមីនូហ្នឹងគឺយឺតកន្លះម៉ោងទៅហើយហេតុបានជាមិនទាន់ឃើញនៅកន្លែងធ្វើការទៀតហើយមីនូក៏បានសុំទោសទៅប្រាប់តែគាត់ហ្នឹងណាគឺបានមកជួបពេទ្យអញ្ចឹងទៅគឺទៅគាត់រៀងទៅយឺតអញ្ចឹងហើយឥឡូវហ្នឹងគឺគាត់កំពុងតែត្រឡប់ទៅហើយប្រហែលជារយៈពេល10នាទីទៀតគឺគាត់នៅទៅដល់កន្លែងធ្វើការហើយអញ្ចឹងឲ្យចាំគាត់សិនណាគាត់ក៏បានបញ្ជាក់បន្ថែមទៅថាត្រូវតែមកឲ្យលឿនណាអត់មានយឺតម្ដងទៀតទេបើសិនជាយឺតម្ដងទៀតគឺមីនូគឺគ្មានឱកាសនៅក្នុងការត្រឡប់ឡើយមីនូក៏បានសន្យាជាមួយនឹងមេរបស់ខ្លួនអញ្ចឹងទៅហើយបន្ទាប់ពីតម្លាក់ទូរស័ព្ទពីមេរបស់គាត់រួចហ្នឹងគាត់ក៏ល្អូងងើម្នាក់ឯងថ្ងៃហ្នឹងគឺជាថ្ងៃអីទៅមិនបានជាគាត់មានអារម្មណ៍ថាថ្ងៃហ្នឹងគាត់សោយខ្លាំងម៉ែនិយាយរួចគាត់ក៏សម្លឹងទៅមើលប្រច័ណ្ឌក៏ចាប់ផ្ដើមឃើញថាប្រច័ណ្ឌហ្នឹងគឺចាប់ផ្ដើមឡើងពន្លឺពណ៌ក្រហមដល់តែសម្លឹងទៅឃើញថាគេបានដាក់សញ្ញាពណ៌ខៀវដើម្បីឲ្យគាត់អាចឆ្លងផ្លូវបានទៅហើយមីនូហ្នឹងក៏បានដើរឆ្លងផ្លូវទៅពួកអីយើងប្រញាប់ដែរសន្យាជាមួយមេថា10នាទីទៀតទៅដល់មានណាក៏ស្រាប់តែឡានមួយហ្នឹងគឺបុកគាត់ឡើងពេញទំហឹងលោកដុកទ័រក៏ទៅតែប្រាប់រួចមិញថាកុំឲ្យខ្លួនឯងមានរបួសឬមកក៏មានឈាមហូរប៉ុន្តែឥឡូវគ្មានទេត្រូវឡានបុកបាត់ហើយហ្នឹងក្បាលក៏បែកមុខក៏រយះទៀតសំខាន់អាជនខិលខូចដែលបានបើកឡានបុកមីនូហ្នឹងណាពេលដែលចុះមកឃើញមីនូដួលសន្លប់កណ្ដាលផ្លូវគាត់ភ័យដល់ពេលគាត់ភ័យទៅគាត់ក៏ចាប់ផ្ដើមឡើងឡានហើយក៏បើកចេញឡានទៅបាត់អត់មានខ្វល់អត់មានលើគ្នាឡើងចូលទៅពេទ្យអីអត់បន្ទាប់ពីឡានបុកហើយមីនូគឺគាត់អត់ទាន់សន្លប់នៅឡើយទេបានន័យថាគាត់នៅដឹងខ្លួនតិចណានៅបើកភ្នែកប្រំពេលវេលាដែលមីនូបានសន្លប់ហ្នឹងគឺជាពេលវេលាដែលប្រច័ណ្ឌពណ៌ក្រហមហ្នឹងគឺឡើងចាប់ផ្ដើមឡើងពេញទៅហើយអញ្ចឹងបានន័យថាវាគឺជាពេលវេលាវាដល់ពេលវេលាដែលបេសាចជញ្ជក់ឈាមគឺនឹងចុះមកអញ្ចឹងណានៅក្នុងខណៈពេលដែលមីនូនៅកំពុងតែមានស្មារតីគាត់ក៏ស្រាប់តែបានឃើញបុរសម្នាក់ដែលពាក់ឈុតខ្មៅដើមមកយ៉ាងសង្ហាតែម្ដងហើយម្នាក់នេះហើយគឺជា vampire រូបសង្ហារបស់យើងដែលគាត់មានឈ្មោះថា Lucifer បានដើរមកយ៉ាងសន្សឹមរួចមកក៏បានលើកមីនូដល់ពេលដែលគាត់លើកមីនូហើយគាត់ក៏ចាប់ផ្ដើមនិយាយថាក្លិនមួយនេះហើយគឺជាក្លិនដែលគាត់ហ្នឹងគឺតាមរកអស់រយៈពេលជាយូរមីនូក៏បានបកបាយទៅសួរគេទាំងដែលខ្លួនឯងនៅសេសនៅឡើយណាសួរថាគេណាគឺជាណាគេតែអ្វីដែល Lucifer បានឆ្លើយមកនោះគឺគាត់គ្រាន់តែឆ្លើយថាក្លិនរបស់ឯងគឺពិតជាផ្អែមខ្លាំងណាស់វាបានធ្វើឲ្យខ្ញុំឃ្លានហើយគាត់ក៏ចាប់ផ្ដើមបញ្ចេញចង្កូមណាអូយមើលទៅមុខនេះពិតជាគួរឲ្យកាយសាហាវមែនតើហើយចាំកាលទៀតចំណៃដល់មកទៅហើយ Lucifer ហ្នឹងក៏បានបឺតជញ្ជក់ឈាមរបស់មីនូភ្លាមនៅនឹងកន្លែងតែម្ដងបន្ទាប់ពីបានបឺតឈាមរបស់មីនូឆ្អែតគាត់ក៏បានក្រោកឡើងរួចមកគាត់ក៏ចាប់ផ្ដើមមានអាការៈអត់ប្រក្រតីដោយសារតែមើលទៅមានលក្ខណៈថាគាត់ដូចជាអត់សូវស្រួលសោះហើយគាត់ក៏ឆ្ងល់ថាតើមានរឿងអីកើតឡើងចំពោះគាត់គ្មានតែយូរប្រហែលទេគ្រាន់តែមួយសន្ទុះគាត់ក៏ស្រាប់តែដួលសន្លប់ភ្លាមហើយបន្ទាប់ពីគាត់ដួលសន្លប់រួចយើងក៏ស្រាប់តែបានឃើញថាមីនូហ្នឹងគឺបានក្រោកឡើងរួចរបួសដែលមីនូមាននៅលើមុខហ្នឹងក៏ស្រាប់តែរលាយ
បាត់បានថារបួសទាំងអស់ដែលនៅលើខ្លួនរបស់មីនូហ្នឹងគឺរលាយបានថាវិជាឯងតែម្ដងមិនត្រឹមតែប្រព័ន្ធនោះទេកែវភ្នែករបស់មីនូក៏ចាប់ផ្ដើមឡើងពណ៌ក្រហមប្រៀបដូចជាគាត់ហ្នឹងណាគឺជា Lucifer អញ្ចឹងសម្រាប់រឿងបិសាចជញ្ជក់ឈាមរបស់យើងណាភាគ1ក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងហើយអត់មានឲ្យដឹងថាប៉ុន្មានថ្ងៃបានគេចេញមកភាគទេដោយសារតែអត់មានឃើញថាវាចេញបាន4-5ថ្ងៃឯងបែបមានសម្រាយហើយចេញតែមកភាគហ្នឹងឯងអញ្ចឹងគ្នាយើងអាចនឹងរៀងចាំយូរបន្តិចណាប៉ុន្តែក្នុងកំឡុងពេលរឿងហ្នឹងអត់ទាន់ចេញអត់មានអាចនឹងសម្រាយរឿងថ្មីឲ្យមើលសិនណោះ